សម្ដេចតេជោហ៊ុនសែនអបអរសាទរចំពោះកីឡាករនីងួនរតនាដែលឈ្នះមេដាយមាសនៅអាស៊ានប៉ារ៉ាកែនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចូលរួមអបអរសាទរជាលើកទី2សម្រាប់កីឡាករនីងួនរតនាដែលដណ្ដើមបានមេដាយមាសលើកទី4ឲ្យកម្ពុជាក្នុងព្រឹត្តិការណ៍កីឡាចម្រុះជុនពិការប៉ារ៉ាកែន2022នៅប្រទេសឥណ្ឌូនេស៊ីក្នុង Facebook សម្ដេចបានសរសេរថាអបអរសាទរកីឡាករនីងួនរតនាទទួលបានមេដាយមាសលើវិញ្ញាសារត់ចម្ងាយ1500ម៉ែត្រប្រភេទ T46នៅក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាកែនលើកទី11ឆ្នាំ2022នៅប្រទេសឥណ្ឌូនេស៊ីជូនពរកីឡាករកីឡាករនីយើងទទួលបានជោគជ័យជាបន្តបន្ទាប់ទៀតនៅព្រឹកថ្ងៃពុធនេះដែរសម្ដេចក៏បានអបអរសាទរដល់កីឡាករនីស៊ុនសាលក្រោយពេលដណ្ដើមបានមេដាយមាសទី3ប្រភេទកីឡាប៊ូស្បាដោយគិតមកទល់នឹងពេលនេះកម្ពុជាដណ្ដើមបានមេដាយសរុបចំនួន14គ្រឿងហើយរួមមានមាស4ប្រាក់6និងសំរឹទ្ធ4គ្រឿង។